បិសាសុរកាយទៅវិញថាទទួលព្រះករណាភ្លាមទៅលោកអាម៉ាឆាប់ទៅយកដើរយើងមកព្រះមហេសីជួយខ្ញុំម្ចាស់ផងក្រែងថាបញ្ជូនព្រះជាយាតែនអនទៅឲ្យពួកបិសាចស៊ីហើយពួកយើងរួចខ្លួននោះអីព្រះពព្រះស្វាមីត្រង់យើងតាណានឹងយើងចេញទៅយុទ្ធជាមួយនឹងបិសាចព្រះស្វាមីព្រះស្វាមីឬមួយក៏បិសាចវិលកោសិនកោដោយសារតែប្រនាងតែអនក្រាបទូលព្រះបិតារាជបុត្រនំព្រះបិតាចូលរាជវាំងបិទច្រកចេញចូលទាំងអស់ហើយងាមអលឿនទៅមើលជួងច័ន្ទកណាត់ថាសេះសូមស្ដេចយាងខាងនេះក្រាបទូលប្រោះស្ដេចយាងព្រះបិតាសូមស្ដេចយាងខាងនេះក្រាបទូលសូមយាងមកខាងនេះមកក្រាបទូលទរកាយខ្មៅយឺត្រូវទៅសំលឹបឯងរាជបុត្រភ័យងឹមក្នុងឋានៈឯងជាស្វាមីរបស់ព្រះធីតាតែងអូនព្រះនាងតែងអូនតែពេលនេះនាងខ្លាចទៅជាឆ្លើយរបស់យើងទៅហើយឆ្លើយឆ្លើយអ
បានន័យថាតែងអូននៅមានជីវិតរស់តែងអូនហេតុអីក៏អូនធ្វើបាបខ្លួនឯងដើម្បីសម្រាលទុក្ខដល់អ្នកដទៃក្រៃអូនធ្លាប់ប្រាប់បងនោះអីតាអូនគឺជាប្រពន្ធនិងជាម្ដាយអូនមានទូនាទីចំពោះបុត្រហើយនិងស្វាមីរបស់អូនហើយអូនបានជាអស់សង្ឃឹមយ៉ាងនេះតាអូនចាប់ភ្ញាក់ឡើងតាអូនចាប់ភ្ញាក់ភ្លាមឡើងតាអូនភ្ញាក់ឡើងហូបបាយហូបទឹកជាមួយបងដើម្បីមានជីវិតរស់នៅចាប់ភ្ញាក់ឡើងទៅភ្ញាក់ឡើងទៅតាអូនភ្ញាក់ឡើងដើម្បីហូបបាយហូបទឹកឲ្យមានជីវិតរស់នៅអូនចាប់ភ្ញាក់ឡើងទៅតាអូនភ្ញាក់ភ្លាមឡើងទៅតាអូនញាក់ឡើងតាអូនញាក់ឡើងទៅម្ចាស់បងម្ចាស់បងវិញគុណនេះខ្ញុំយកសពទេម្ចាស់បងមកទៀនឲ្យហូបបាយដើម្បីត្រូវត្រង់ជីវិតបន្តសំបីម្ចាស់បងខ្លាចជាក្រពើតាម្ចាស់បងនៅតែបារម្ភពីប្អូនព្រះបងប្អូនត្រូវតែហូបដើម្បីឲ្យមានជីវិតរស់ដើម្បីតាមរកកូនប្អូនត្រូវតែហូបប្អូននឹងហូបអីគួរឲ្យខ្លាចណាស់ដែរអើអើយដែរដល់លឿនឡើងតិចមកដែរយកឆាប់ដើរទៅមើលកន្លែងគ្រប់ជ្រុងគ្រប់ច្រករហូតដល់ទៅមើលកន្លែងបីសាច់បីសងវានៅកន្លែងដែរទៀតដែរឲ្យលឿនឡើងទៅទៅឆាប់ទៅឲ្យលឿនឡើងអុយអីដាក់អីចាក់ដាក់អាបែកក៏មកយឹបដេកគ្រប់គ្នាអញ្ចឹងវើយហើយទៅដល់អស់លីងហើយអូយលោកអើយអើយអើយដល់គ្នាទៅអស់លីងទៅហើយបើទៅខ្ញុំនៅតែម្នាក់ឯងទេអីអូយលោកហើយលោកម៉ែម៉ែអូយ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 លោកប្រលឹកអស់ហើយតាហើយលោកអើយលោកអើយកុំបន្លឹងពេកចាំបីសាច់លឺណាម៉ែណែដើរមកឆ្វេងឆ្វាយស្អីពេកអន្តការអញ្ចឹងម៉េចក៏មិននៅក្នុងដំណាក់ចាំមើលបំរើប្រហែលស្អីទៅហ៎គឺខ្ញុំទៅយកគ្រឿងព្រះស្ងោយពីរោងបាយមកនឹងណាខ្ញុំក៏អញ្ចឹងដែរនេះគឺចេញមកត្រួតពេលយប់ក្រៃលោកមានតាហ៊ានណាយាមដេកនឹងណាហើយពួកបីសាច់វាចូលមកតបាក់យកទៅបាក់អស់តែអូយតើបាក់លោកចៅខុននឹងហើយទៅយើងទៅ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 អើយក្មេងក្មេងអើយទៅទៅស្កាត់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 ណាពេលដែលចម្រើនវ័យធំឡើងជាអ្នកដែលមានចរិយាវិជ្ជាទេពធីតាព្រឹក្សាគឺជាអ្នកបង្ហាត់បង្រៀនវិជ្ជាដល់ព្រះកុមារក្មេងទីបាញ់ចង់អូយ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 លោកប្រលឹកអស់ហើយតាហើយលោកអើយលោកអុយកុំបន្លឹងពេកចាំបីសាច់លឺណាណែដើរមកឆ្វេងឆ្វាយស្អីពេកអន្តការអញ្ចឹងម៉េចក៏មិននៅក្នុងដំណាក់ចាំមើលបំរើប្រហែលស្អីទៅហ៎គឺខ្ញុំទៅយកគ្រឿងព្រះស្ងោយពីរោងបាយមកនឹងណាខ្ញុំក៏អញ្ចឹងដែរនេះគឺចេញមកត្រួតពេលយប់ក្រៃលោកមានតាហ៊ានណាយាមដេកនឹងណាហើយពួកបីសាច់វាចូលមកតបាក់យកទៅបាក់អស់តែអូយ
ត្រូវបាក់លោកចៅខុននឹងហើយទៅយើងទៅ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 បាននឹងទៅតែយ៉ាងម៉េចយ៉ាងម៉េចមានយោបល់អីទេក្រៅទៅព្រះរាជបុត្របិសាចមិនហើយព្រះបិតាលើកនេះពួកបិសាចវាចេញពេញផ្ទៃនគរកោសិននគរទាំងអស់បែបនេះអាចទៅទល់ជាមួយពួកបិសាចបានហើយទេក្រាទូយើងត្រូវតែកំទេចកោសិនគរឲ្យពួកបិសាចហែកស៊ីសាច់ពួកអ្នកស្រុកហើយសម្រាប់ស្វាមីរបស់នាងទៀតហើយបាចៃដនទៅជួបបុត្ររបស់នាងទៀតនោះណាយើងនឹងយកក្មេងម្នាក់នោះទៅរៀនជាមួយនឹងបិសាចខ្មៅឲ្យលោកគ្រូរបស់យើងបង្ហាត់បង្រៀនឲ្យទៅជាកូនសម្លាប់ឪពុកដូចអង្គវិរៀងសម្លាប់ព្រះបិតាអញ្ចឹងមែនទេយើងគ្មានឪពុកម្ដាយទេយើងជាយើងម្ចាស់បងមានដែរមនុស្សកាត់ចាញ់ពីបំពង់ឫស្សីបានឬក៏ត្រង់ផ្លិចអស់ថានៅត្រង់នៅមានព្រះបិតាព្រះមាតាឬក៏ត្រង់ជាបិសាចនាងក៏មកបើណាច់យើងណាឆ្លើយនឹងខ្ញុំម្ចាស់មកបើអង្គវិរិយគ្មានមាតាគ្មានបិតាតើកាត់ចាញ់មករបៀបម៉េចខ្ញុំម្ចាស់មានកូនខ្ញុំម្ចាស់ដឹងថាក្តីស្រឡាញ់ដែលមានចំពោះកូនវាយ៉ាងម៉េចកុំថាតែទឹកដោះនៅដើមទ្រូងដែលម្ដាយឲ្យកូនសំបីតែជីវិនក៏ឲ្យបានដែរគឺនៅក្នុងពោះម្ដាយអាមនុស្សព្រៃអាចជួយជាតិអាចជួយជាតិអាចថោកទៀតអីអីអីណែដល់ឡំឡំអោយលឺតិចតិចតែចាលោកតាបញ្ញាក្នុងទីឡំឡំទៅដល់ពូអកំជិលគ្រូគ្រូសបាតាកំពុងតែសបាធាអត់លក់សោះហ្មងអើពូខ្ញុំកណ្ដាចោះទៅមើលព្រះកុមារដែលធីតាប្រឹក្សាចិញ្ចឹមមុនពេលទៅចូលទៅកលព្រះមហាសេក្រាទូលទៅមើលធ្វើអីយ៉ាងដល់ទេពធីតាប្រឹក្សាចិញ្ចឹមបីបាច់កុមារបានយ៉ាងល្អដែរ
ល្អជាងពួកអាចចិញ្ចឹមទៅទៀតចិញ្ចឹមល្អយ៉ាងម៉េចទៅបើឲ្យពួកឯងចិញ្ចឹមច្បាស់ជាខ្ជិលខ្នងវែងដូចជាពួកឯងទឹកហើយសំមកហើយគូបាននេះពេលដែលចម្រើនវ័យធំឡើងជាអ្នកដែលមានចរិយាវិជ្ជាទេពធីតាប្រឹក្សាគឺជាអ្នកបង្ហាត់បង្រៀនវិជ្ជាដល់ព្រះគុមារយើងនឹងចិញ្ចឹមអ្នកព្រមទាំងអប់រំបង្ហាត់សពវិជ្ជាដល់អ្នកតទៅថ្ងៃក្រោយអ្នកនឹងមានវិជ្ជាចំណេះដឹងជាប់ខ្លួនដើម្បីចេញទៅតាមរមៀតដាបិតារបស់អ្នកយើងស្រឡាញ់ក្មេងពោះនេះក៏ចាប់ផ្ដើមស្រឹមតែម្ដងហើយយើងគិតថាយើងដេកមកត្រីល្អជាងក៏សុំដេកដែរអេនោះគឺយ៉ាងណាអ្នកឯងក្បាលពីរអាក្អែកក្បាលពីរភ្ញាក់ឡើងសិនទៅកំអាលដេកអីកំអាលដេកភ្ញាក់ឡើងសិនទៅនេះយើងឃើញជាក់យើងឃើញជាក់ហើយយើងឃើញជាក់នោះអើយស្អែកទៀតហើយស្អែកទៀតហើយយើងកំពុងតែដេកយល់សក់ឃើញនឹងកើវាទៅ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 ផងមកដាស់ធ្វើស្អែកទៀតវើយយ៉ាប់ប្រើយអានកើរបបស៊ីយើងណាធំខ្លាំងយ៉ាយ៉ាចឹងឯងយ៉ាមកពីណាមកបើចង់ដឹងតើតាមើលព្រៀនទៅយើងស្រឡាញ់ក្មេងក្មេងខ្លោខ្លោក្មេងតូចតូចអាយប៉តិយ៉ាមែនប៉ុន្តែយ៉ាកណីមករកស៊ីអីនៅព្រៃនេះបើមនុស្សចូលមកមកដល់ផងនឹងតែព្រោះតែវិជ្ជានោះអីវាអាចនៅក្នុងព្រៃនេះពីមុនមកមុនពេលទីតាប្រសាទចិញ្ចឹមកុមារតូចទៅទៀតណាយល់ទេយើងស្រឡាញ់ក្មេងក្មេងតូចតូចយើងស្រឡាញ់ក្មេងអយើងបានជួបក្មេងហើយឯកត្រង់វិញរៀងណាមិនតាត់ដឹងខ្លួនទេព្រះអង្គជាអ្នកណាហេតុអីយើងត្រូវរត់ទៅពីពួកបិសាចអញ្ចឹងមែនទេធ្វើតាមផាយងាមទូលទៅព្រះអង្គទុកឲ្យផៃងាមនឹងមើលជួងច័ន្ទនៅមើលការពៀននគរយើងចុះកុំឲ្យបត់បរំអីណាព្រះអង្គស្ដេចយាងទៅគ្មានទីបញ្ចុះហេតុអីក៏ទ្រង់វិញរៀងណាមិនតាត់ដឹងខ្លួនទេព្រះអង្គជាអ្នកណាហេតុអីទៅទៅមកទីក្រាទូលសេនានៅប្រជារាស្រាប់កោជើងហើយឆាប់រត់ទៅក្រាទូលទេយើងមិនរត់ទេ
ពួកវាត្រូវជួបជាមួយភ្លៀងភ្លើងរត់ទៅឲ្យក្រាបទូលវាប្រកាសចិត្តត្រឡប់មកវិញយើងត្រូវបញ្ជាឲ្យចំលះមនុស្សចេញហើយទៅលាក់ខ្លួននៅក្នុងព្រៃអលៀនខ្ញុំម្ចាស់ខ្លាចណាស់ព្រះអង្គឲ្យលឿនទៅបើពួកបិសាចមកយើងរត់មិនរួចនោះទេព្រះស្វាមីនេះយើងត្រូវរត់គេពីពួកបិសាចអញ្ចឹងមែនទេធ្វើតាមផៃងាមទូលទៅព្រះអង្គទុកឲ្យផៃងាមនឹងមើលជួងច័ន្ទនៅមើលការពៀននគរយើងចុះកុំឲ្យបត់បរំអីណាព្រះអង្គស្ដេចយាងទៅសូមស្ដេចយាងយាងទៅព្រះអង្គអូយចៅខុនវិសេសវិសាលអើយនៅតែតុកដល់ណាទៀតតែលោកពួកវាមកតន់ទៅខ្ញុំសុំគេឡាគាត់ដាច់គាត់ជើងទៅហើយណាមិនទេពេលបិសាយើងបើយកជាឆ្នាំងនឹងទៅល្អជាងខ្ញុំមិនឆ្ងាញ់នោះទេណាអើយអីតំណែងយូធ្វើខ្លួនឲ្យមានប្រយោជន៍ចាប់ក្មេងទៀតទៅរកការងារឲ្យឯងនាំយើងមកធ្វើអីដែរទៅហ៎អើយចាប់មកខ្លួនរបស់ឯងនឹងយើងវាជាប់គ្នានោះអីកុំតែស៊ីក្មេងទៅវិបានមកដែរឯងកុំតែស៊ីក្មេងទៅបានហើយអត់ស៊ីកាទេខ្លួនធំណាស់ហេនោណូគេញ៉ាំតាអូយលាំលាំអឺយើងតឡាញ់ក្មេងយើងចូលចិត្តក្មេងក្មេងតូចតូចក្មេងល្អិតល្អិតអូយម៉ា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 អូយយ៉ាអាយអូយហៃអអូយអាយយ៉ូអអូយអូយខំចេញទៅកំប៉ាក់ក្មេងនេះឲ្យសោះយើងមិនចង់សាបបាបជាមួយនាងទេអូយធ្វើឯងជាអ្នកកាន់សិលមិនសម្លាប់សត្វកាត់ជីវិតតែចង់ចិញ្ចឹមព្រះកុមារនេះមិនមែនជាវិស័យរបស់អ្នកកាន់សិលនោះទេឲ្យក្មេងនេះមកយើងយើងនឹងនាងជាយក្សវាមិនមែនជានិស្ស័យរបស់យក្សដែលចិញ្ចឹមក្មេងឡើយអូយឲ្យក្មេងនេះមកយើងមិនបានយើងមិនប្រគល់ឲ្យនាងទេប្រគល់ក្មេងនេះមកឲ្យយើងភ្លាមទេអូយអើក្មេងនេះមកយើងភ្លាមមកទេអូអឺសម្លេងតែគេបាយតោយកចោលយើងចាប់បបាក់ខ្លួនណាអេកុំបាយក៏ចាពេលដែលវាគ្រោះថ្នាក់មកគេឃើញទោះអីវើយខ្ញុំមិនចង់មកថុយទេហេតុអីទៅខ្លាចមិនបានមកវិញនឹងណា
ឲ្យក្មេងនេះមកឲ្យយើងភ្លាមអូយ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 ពួតតែពួតអូអីលោកអាម៉ាត់អផាតដែលរំជួយញោមមិនហ្នឹងគឺស្អីគេហ្នឹងអូយយើងប្រាប់ហើយថាយើងស្រឡាញ់ក្មេងយើងស្រឡាញ់ក្មេងតូចតូចក្មេងល្អិតល្អអត់យ៉ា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 មែនយ៉ាមែនយ៉ាមែនបាននេះចាំយ៉ាយ៉ាវានគរកោសិនខ្លាចទៅជានគរហរដ្ឋានហើយមានតែសាកសពទេក្រាតូនពួកវាសាហាវព្រៃផ្សៃពេកហើយយើងត្រូវតែសម្រុកចូលភ្នំភ្លើងកុំអីក្រាតូននេះភ្លើងមានរិទ្ធតាល់តែមានវត្ថុទុបតែប៉ុណ្ណោះទេទើបអាចទុបទល់ជាមួយនឹងនេះភ្លើងបានតៃអូននេះបងនឹងអូនហើយនឹងកូនត្រូវនារីប្រត់ប្រាស់តាំងពីកើតអញ្ចឹងហ៎ក្រាតូបរិយច្បាស់សូមទ្រង់ព្រះមេត្តាស្ងប់ប្រទេសសន្តិក្រាតូនព្រះរាជបុត្រត្រូវទៅជួយព្រះជាយាតានអនចេញពីពួកបិសាចសិនក្រាតូនមែនហើយយើងត្រូវទៅជួយតានអនតោះមិនជុំចិនកណាត់ថាផ្សេងនាងគិតខ្លះយ៉ាងនេះក្រែងនាងនិយាយថានាងស្រឡាញ់កូនស្រឡាញ់ស្វាមីរបស់នាងនោះអីហើយមកគិតសម្រាប់ខ្លួនធ្វើអីទៅយើងនឹងខំខាំងនាងនៅលើដំណាក់រងចាំរហូតតើនាងព្រមប្រាប់ថាវាយគុណនៅឯណាអញ្ចឹងខំខាំងជាងរហូតដល់ស្លាប់ចឹងយើងមិនប្រាប់ជាដាច់ខាតថាម្ចាស់បងរបស់យើងនៅឯណានោះបានសូមព្រះអង្គកំអើឆេឆៅអីក្រាបទូលយើងត្រូវតែប្រើប្រយោជន៍ពីព្រះធីតាតេងអូននោះគឺព្រះនាងតេងអូនក្រាបទូលខ្មែងទីបាញ់ចុងមិនបានជានាងគិតខ្លះយ៉ាងនេះក្រែងនាងនិយាយថានាងស្រឡាញ់កូនស្រឡាញ់ស្វាមីរបស់នាងនោះអីហើយមកគិតសម្រាប់ខ្លួនធ្វើអីទៅយើងនឹងខំខាំងនាងនៅលើដំណាក់រងចាំរហូតតើនាងព្រមប្រាប់ថាវាយគុណនៅឯណា
អញ្ចឹងខំខាំងយើងរហូតដល់ស្លាប់ចឹងយើងមិនប្រាប់ជាដាច់ខាតថាម្ចាស់បងរបស់យើងនៅឯណានោះបានយកនាងទៅខំខាំងនៅក្នុងដំណាក់រកចាប់ភ្លាមទៅកថាថ្លៃពិសេសមកនេះមកមកនេះយើងត្រូវរត់ចេញពីទីនេះឲ្យបានយើងត្រូវតែត្រឡប់ត្រង់ម្ចាស់បងដើម្បីតាមរកកូនអាយរៀងរាំងក្តីសង្ឃឹមរបស់យើងមិនបានទេត្រង់សម័យប្រទេសហើយក្រាទូលថាយើងទៅភ្នំប្រកាយរុងទីនោះជាកន្លែងអសុរកាយខ្មៅនៅវាប្រកាសជាដឹងថាតែងអស់ណីណាទៅនគរកនុវឌីនគរកោសិនរៀបដូចជាកន្ទេលតែវានៅតែមិនសមចិត្តសម្រាប់យើងដរាបណាយើងសម្រាប់ប្រៃងាមមិនបានព្រះជីវិតផៃងាមជាអ្នកមានមន្តវិជ្ជាពិបាកកំចាត់ចោលនៅពេលនេះខ្លឹងណាស់ចុះប្រកាសអរលោកអាមាតតែព្រះរាជាវីរិកក៏មានចម្លែកមានព្រៀបច្រាជាងដែរតរងថាត្រង់ថាស្អីថាស្អីត្រង់ថាព្រះធីតាតែងអត់នោះឲ្យក្រាបទូលត្រូវហើយព្រះធីតាតែងអត់សូមព្រះអង្គកំអើឆេវឆៅឲ្យក្រាបទូលយើងត្រូវតែប្រើប្រយោជន៍ពីព្រះធីតាតែងអត់នោះគឺព្រះនាងតែងអត់ក្រាបទូលឯណាយើងត្រូវតែដឹងឲ្យបានថាវៃកូនវាទៅពុននៅកន្លែងណារងចាំថ្ងៃខែផុតរលត់ទៅទ្រូងជ្រួលច្របល់ក្បាលប្អូនភ្ញីព្រមទាំងកុមារតូចតើយ៉ាងណាឡើងពីទឹកព្រៃព្រឹក្សាដងគិរីបបតាវិលទៅខ្ទមរងចាំប្អូនទោះត្រូវរងទុក្ខរែងវេទនាស៊ូស្លាប់អង្គាជួយថ្លើមថ្លែងឲ្យតែនួននាងផុតទុក្ខភ័យកម្មចាស់ចង្រៃពីមុនមកលឿនព្រះស្វាមីព្រះស្វាមី
ទុកខ្ញុំម្ចាស់បារម្ភពីផៃងាំណាមិនដឹងថាអាចទប់ទល់ជាមួយពួកបិសាចបានឬអត់ទេមិនដឹងថាពួកបិសាចមកតាមឬអត់ទេអូនត្រូវតែរកកន្លែងដែលមានសុវត្ថិភាពលាក់ខ្លួនសិនបងត្រូវតែត្រឡប់ទៅជួយផៃងាំពួកអ្នកទាំងអស់គ្នាត្រូវតែមានសុវត្ថិភាពអាយយខ្ញុំម្ចាស់ខ្លាចណាស់ព្រះពោអ្នកណាក៏ខ្លាចដែរម៉ែដោះឬក៏ចង់ត្រឡប់ទៅធ្វើចំណេញបិសាចវិញណាយើងត្រូវតែរកកន្លែងដែលមានសុវត្ថិភាពលាក់ខ្លួនឡើងភ្នំនេះប្រហែលជាជួយការពារអ្នកទាំងអស់គ្នាបាននោះគ្នាចូលទៅព្រះពរអើយក្រោករួចទេអាយយោអូយអូស្លាប់ចាស់ហើយស្លាប់ហើយប្រយ័ត្ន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 អត់ដល់លោកអើយអត់ក៏អត់លោកអើយក៏លោកអើយអូហើយឡាននេះអាចជិះទីភ្នែកពួកបិសាចបានប្រហែលជាកន្លែងដែលមានសុវត្ថិភាពសម្រាប់ពួកអ្នកទាំងអស់គ្នាហើយបងចង់ទៅជួយបុតសិនកុំអីព្រះអង្គព្រះអង្គល្វើយខ្លាំងណាស់ហើយតើមានព្រះកាយឯណាទៅទប់ទល់ជាមួយពួកវានោះបងដឹងថាបងចាស់តែបើឲ្យផៃងាមទៅប្រយុទ្ធជាមួយនឹងពួកបិសាចតែម្នាក់ឯងនោះវាមិនមែនជាចរិតរបស់បងនោះទេលោកខុនពិសេសកណាត់ថ្លៃពិសេសលោកមន្តថាព្រះមហាសីផងដែរកណាត់ថ្លៃពិសេសព្រះស្វាមីអឺនេះប្រហែលជាហេតុភេទភ័យដែលលោកតាហោរាទស្សន៍ទាយឲ្យមែនទេព្រះពរថានឹងកើតហេតុការចំពោះនគររបស់យើងនេះមែនយើងដឹងថាបុត្ររបស់ព្រះធីតាតែងអនគឺជាព្រះកុមារយើងស្រឡាញ់ក្មេងអើយើងស្រឡាញ់ក្មេងយើងស្រឡាញ់ក្មេងតូចតូចយើងស្រឡាញ់អាយខ្លាំងណាស់យើងនឹងលួចកុំយំអីណាកុំយំយើងមិនធ្វើបាបឯងទេយើងស្រឡាញ់ក្មេងអើយអូនយ៉ាមិនក៏ត្រូវគ្នាជាមួយតែពួកអាផ្លៃផ្លៃដឹកបេះវៃអូយលោកឲ្យលោកអើយអីតបតៅវៃអើយតពុនលោកយ៉ាក់ដឹកតោមដល់អស់ជាតាណែណែមិនល្អទេដឹកលោកអាម៉ាតហេតុអីតោមណាក៏មិនដឹងអាចមានម្ចាស់កថាបានអឺល្អជាងឲ្យលោកអាម៉ាតប្រើវិជាបបាំងកាយតែអឺបែបមិនដឹងទេអីកបើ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 កអីកបើកអេជុំសន្លត់បានកំពើមួយនេះចាប់បានទេដូចជាកំពើដែលនាំប្រនិកកុមារទៅឲ្យលោកតែមាត់ទឹកនោះអីអើយដាវៃអើយអូនយ៉ាមិនក៏ត្រូវគ្នាជាមួយតែពួកអាផ្លៃផ្លៃដឹកបេះវៃអូយលោកឲ្យលោកអើយហើយតបតើវៃអើយតពុនលោកយ៉ាដឹកតូនដល់អស់ឈីតគ្មានទីមិនចង់យើងស្រឡាញ់អាយខ្លាំងណាស់យើងនឹងលួចកុំយំអីណាកុំយំយើងមិនធ្វើបាបឯងទេយើងស្រឡាញ់ក្មេងអើយអូនយ៉ាមិនក៏ត្រូវគ្នាជាមួយតែពួកអាផ្លៃផ្លៃដឹកបេះវៃអូយលោកឲ្យលោកអើយហើយតបតើវៃ
អើយតពុនលោកយ៉ាដឹកតោមដល់អស់ជាតាណែៗមិនល្អទេដឹកលោកអាម៉ាត់ហេតុអីតោមណាក៏មិនដឹងអាចមានម្ចាស់កថាបានអឺល្អជាងឲ្យលោកអាម៉ាត់ប្រើវិជាបបាំងកាយតែបែបមិនអាចទៅអើយកបើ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 កអេចូលសលោកអាម៉ាត់កំពើមួយនេះចាប់បានទេដូចជាកំពើដែលនាំប្រនិកុមារទៅឲ្យលោកឯមាត់ទឹកនោះអីអើយដាវៃទៅសុំព្រះច្បាស់តិចមើលវៃទៅព្រោះអាកំពើមួយនោះវាមានបាត់ពូបាត់តាទេមួយអត់ដឹងបែនហ្នឹងហ่ะតោះមើលចិត្តតិចមើលវៃលោកអាម៉ាត់ក៏ប្រមាថក៏ប្រមាថឲ្យសោះណាលោកអាម៉ាត់អើយតាកំពើមួយនេះវាស្កប់ស្គីមខ្លាំងណាស់វើយមើលទៅវាដូចជាចេះស្ដាប់ភាសាមនុស្សហ่ะតោះចូលទៅមើលអាចិត្តទៅតោះតោះលោកអាម៉ាត់តែម្នាក់ឯងចុះកុំថាខ្ញុំយកមកលោកអាម៉ាតណាលោកអាម៉ាតយកមកតែម្នាក់ឯងទៅគឺបានហើយអើយ៉ាងណាយ៉ាងដឹកចុះហើយទោះឲ្យជឿនេះទៅប្រឈមមុខជាមួយនឹងកពើដល់ខ្លួនឯងអើខ្នាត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 អីអូខ្នាតអូយអាចមិនច្រឡំផ្លូវអ្ហាអើយ៉ាបងវៃតតតតតមកទៅហើយចាំតៃអនអើបបបបលឿនកពើជប់អ្ហាអើយលោកអាម៉ានេះគឺយើងណាអើយអើយលោកអាម៉ាអេលោកអាម៉ាកពើនេះចេះនិយាយណាលោកអាម៉ាទីបំផុតយើងមានកូនដូចដែលយើងប្រាថ្នាហើយយើងនឹងចិញ្ចឹមព្រះរាជកុមារឲ្យធំដឹងក្តីឡើងជាយក្សខ្លួនធំមានកម្លាំងពលំខ្លាំងក្លាឯងទៅតែទីដំរីទីតែហើយនឹងទីមនុស្សទៀតតើបីឲ្យឯងឆាត់ធំនោះអីអោខ្មិចមកយឺមិនអោយនាងគឺជាស្រីទេពនាងតែកាន់សិលស៊ីបន្លែនាងមិនអាចធ្វើជាម្ដាយគេបានទេតែយើងប្រាថ្នាចង់បានកូនយើងនឹងចិញ្ចឹមព្រះកុមារនេះឲ្យធំដឹងក្តីឡើងជាយក្សមិនបានទេក្មេងម្នាក់នេះមានតួនាទីធំធេងណាស់ពេលធំឡើងប្រកល់ក្មេងនេះមកឲ្យយើងមិនអញ្ចឹងយើងនឹងអត់ទេយើងមិនប្រកល់យើងមិនឲ្យអូយរួចខ្លួនហើយណែទៅនៅជាមួយម៉ែណាចាំម៉ែចិញ្ចឹមឯងនៅក្រោមទឹកអូនេះឯងទៅធំដឹងក្តីឡើងជាយក្សខ្លួនធំជាយក្សល្អណាស់ណាគួរឲ្យខ្លាចហើយក៏គ្មានអ្នកណាមកធ្វើបាបឯងដែរមកទៅជាមួយម៉ែណាកូនThank you.
អាយុយឆ្អឹងឆ្អែករបស់យើងដល់យល់ដល់នាងដែលចង់មានកូនយើងនឹងប្រគល់កូនឲ្យទៅនាងតែនាងត្រូវសន្យាជាមួយយើងសិនសន្យាសន្យាស្អីទៅបាននាងសន្យាជាមួយយើងថាអ្នកបងការសម្លាប់សត្វកាត់ជីវិតយើងនឹងប្រគល់កូនដែលកាត់ពីការឈូកឲ្យនាងចាស់ការឈូកការឈូកការឈូកកូនកាត់ពីការឈូកអូហូអូយល់ហើយអូអើយខ្ញុំយល់ព្រមហើយផ្កាឈូកណែណាទៅអូយផ្កាឈូកណែណាទៅនឹងជិះកွာសិនអូមានគេជិះសេះមកខាងនេះអើយនោះគឺ